សូមជួយដំណឹងដល់ក្រុមសិល្បកររបស់កវីនារីនៅទីកន្លែងណា សូមអញ្ជើញចូលមកកាន់កៅអីរបស់ផងយើង ក៏បើមានការសូមអញ្ជើញ។ អបអសាទរ អបអសាទរ យើងខ្ញុំជាគណៈចាត់តាំងនៃកម្មវិធីបាត់ សូមស្វាគមន៍ប្រាដំណើរនេះមកក្នុងនានាវត្ត ដែលព្រះអង្គបានលះកាពេលវេលាដ៏មានតម្លៃ ដើម្បីចូលរួមនៅក្នុង ហើយបងប្អូនសិល្បៈយើង កាលណាចូលដល់កៅអីហ្នឹង ពេលហ្នឹងគឺមួយ12 13 ហើយខ្ញុំគឺកាត់មកដល់បាទ ហើយបងប្អូនពេលទៅហើយនឹងសុំសុំសុំត្រៀមខ្លួនទៅណា ចៅស្វាគមន៍នៅខ្ញុំយ៉ាងទឹកឆ្ងាយ។ ចាប់តាំងនៃកម្មវិធីបានសតប្រសិទ្ធផល ឲ្យព្រះអង្គជាតែសេចក្តីសុខ សេចក្តីចម្រើន ដើម្បីអខាន ហើយសំឡេងក្រទៅក៏ទូទូតិច ហើយការនិយាយពីក្រៅយកខាងម្ដងវាអត់សូវឮ ទៅយើងទៅស្វាគមន៍ បន្តសូមស្វាគមន៍ប្រាបណ្ដានិមន្តរបស់ប្រទេសចាស់ប្រគុណប្រជាធិការវត្តកំពង់ក្រសាំ ក្រុងប្រវិញវត្តលើទៅដោយគណៈកម្មការប្រជាពុទ្ធបរិស័ទទាំងអស់ ដែលព្រះអង្គបានលះកាត់ពេលវេលាដ៏មានតម្លៃ ដើម្បីចូលរួមបំពេញកុសលនៅក្នុងកន្លងនៃកម្មវិធី បានសំពើក្នុងទវានិងសមាធិផលនានាក្នុងវត្តវេលានេះ ហើយដោយក្នុងសូមប្រទានពរព្រះអង្គនិងពុទ្ធបរិស័ទជួបតែសេចក្តីសុខ សេចក្តីចម្រើន ដើម្បីអាហារឡើយហង និងសូមស្វាគមន៍ប្រាដំណើរនិមន្តរបស់ប្រទេសចិត្តគុណបច្ចេកការវត្តនានិគមចូលតាមមួយលើទៅដល់គណៈកម្មការប្រជាពុទ្ធបរិស័ទទាំងអស់ ដែលព្រះអង្គបានលះក្នុងកន្លងនៃកម្មវិធីបានសម្ពោធឆ្លងនៅក្នុងគ្រានិងរបស់វត្ត ហើយដូច្នោះហើយសូមស្វាគមន៍ព្រះអង្គដោយនៅព្រះភាព។ យើងខ្ញុំសូមស្វាគមន៍នៅដំណើររដ្ឋាភិបាលនៃព្រះបិទគុណព្រះចៅពិសាវត្តបានឡាកានៅពេលវេលាដ៏មានតម្លៃដែលបានចូលរួមបំពេញកុសលនៅក្នុងកំឡុងកម្មវិធីបានសម្ពោធឆ្លងសមិទ្ធផលនានាមានឆ្លងទ្វារនិងរបងជាដើមវត្តមានភាពនៃប្រទេសជនប្រជាធិការប្រទេសសាជាគណៈកម្មការវត្តបរិស័ទចំណុចជើងវត្តកំពង់ពេទ្យបានដល់មកទៅមហាកតយៈយ៉ាងនៅកម្មវិធីឲ្យមានសោភ័ណភាពដែលល្អប្រសើរដូច្នេះនៅក្នុងឱកាសនេះយើងខ្ញុំតំណាងដល់គណៈចាត់តាំងកម្មវិធីក៏គ្មានអ្វីដ៏វិសេសវិសាលដើម្បីតស្នងកម្លាំងនៅសមាធិការប្រទេសសាជាគណៈកម្មការពុទ្ធបរិស័ទជាសូមគងសូមអរគុណបងព្រះរតនត្រ័យវត្តសាស័កនៅក្នុងលោកសូមជួយបីបាល់ថែរក្សាបដិជនប្រជាធិការប្រសង់គណៈកម្មការពុទ្ធបរិស័ទចំណែកជើងវត្តដំបងប្រាសូមឲ្យប្រកាសបដិសេចក្តីសុខសេចក្តីចម្រើនប្រប្រការសុខទាំងបីណា គណៈកម្មការពុទ្ធបរិស័ទចំណងជើងវត្តបបងបាបានឡើងតាមនៅពេលវេលាអភិតម្លៃដែលបានផ្នែកជើងចូលមកពេញបន្តនៅក្នុងឱកាសនេះតែដូចតែយើងខ្ញុំសូមស្វាគមន៍ប្រទេសទីផងបន្តបន្តទៀតយើងខ្ញុំសូមស្វាគមន៍នៅដំណើរអរិយធម៌និមន្តនៃប្រទេសជនប្រជាធិការធ្វើដល់ទៅដល់ព្រះអង្គព្រះអង្គគណៈកម្មការពុទ្ធបរិស័ទចំណែកជើងវត្តកងសោដែលស្ថិតនៅស្រុកបៃណារបស់វត្តយើងក៏បានឡើងតាមនៅពេលវេលាដ៏មានតម្លៃដែលបានឲ្យជើងចូលរួមបំពេញកុសលនៅក្នុងឱកាសនេះដែរវត្តមានអភិរក្សនៃប្រទេសជនប្រជាធិការពុទ្ធបរិស័ទចំណែកជើងវត្តកងសោបានតាមមកក្នុងវត្តប្រយោជន៍យ៉ាងនៅកម្មវិធីឲ្យមានសោភ័ណភាពដ៏ល្អប្រសើរដែលដូច្នេះយើងខ្ញុំហើយសូមស្វាគមន៍ចំពោះប្រសិទ្ធផលជ័យស្រីស្រីស្រីជ័យបន្តផលសុខបណ្ដាបច្ចុប្បន្នទាំងឡាយពួនប្រកាសជាយោវនាប្រកាសបន្លាចូលចម្រើនចម្រើនការតាមជាដល់ប្រទេសជនពុទ្ធបរិស័ទចំណុចជើងវត្តអរសូមបីអាកាសណៃអង្គសូមអនុមោទនា ថ្ងៃបានឈោវិញនេះ Thank ខ្ញុំសូមប្រគល់ជូនបាយសង្ឃវត្តបងបាក្រុមឡើងអស់គ្នាបរទេសយកទៅចូលរួមជាមួយយើងខ្ញុំដោយសេចក្តីរីករាយហើយទៅមកពីនេះដែរយើងខ្ញុំសូមស្វាគមន៍ចំពោះដំណើរនិមន្តមកដល់កំពង់អពរបស់ប្រជាវិការគណៈកម្មការពុទ្ធបរិស័ទរិស័ទទាំងអស់អញ្ជើញចូលមកខាងមុខដើម្បីបំពេញបានជាមួយយើងខ្ញុំក៏សូមគោរពអញ្ជើញ ក៏ទីងាសូមអញ្ជើញញាតិញោមនៅចំណោះជាងវត្តក៏សូមគោរពអញ្ជើញចូលហើយសូមប្រោទទេសចាដែលនៅក្នុងមហាសាលក៏ជួយអង្គុយសម្រួលនៅពុទ្ធបរិស័ទកងនឹងអង្គុយឲ្យបានសិលធម៌ល្អប្រពៃទើបយើងតាំងចិត្តឲ្យបានល្អបំពេញកុសលជាមួយគ្នាទាំងអស់ដោយតទៅសាធុសាធុសាធុយើងខ្ញុំប្រកាសណាជាគណៈកម្មការប្រចាំនៅមន្ទីរជួយជាកុសលបានទទួលនៅទាទានបំពេញប័ណ្ណរបស់ប្រជាអធិការរងទាសច្ចានិងគណៈកម្មការពុទ្ធបរិស័ទចំណោះជាងវត្តមុនីស្នេហាសវណ្ណាស្រះកែវក៏សូមបានជួយជាកុសលចំនួនទីប្រាក់15លានដងគឺចំនួនទីប្រាក់15លានដងដូច្នេះដោយចំហាយកុសលដ៏ធំធេងរបស់ប្រជាអធិការនៃគណៈកម្មការពុទ្ធបរិស័ទដែលបានជួយជាកុសលនៅក្នុងការនេះសូមឲ្យព្រះអង្គអរលោកណាស់មានសុខភាពល្អបរិបូរណ៍និងបានទទួលនូវសម្បត្តិទាំងបីគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិនិព្វានកុំបីប្រែក្លាយទៅជាប្រការដទៃឡើយសូមអនុមោទនាហើយដល់ពេលអំពីតាលក្សរីចំណងជាងវត្តខឿនទីក្រុងត្រវិញបានជួយជាកុសលចំនួនទី5លានដងផងដែរសូមអនុមោទនាក៏ជាងសូមក្របញ្ជេញាតិញោមពុទ្ធបរិស័ទនៅភូមិក៏សូមចំណងជាងវត្តក៏សូមនិងពុទ្ធបរិស័ទទូទៅក៏សូមក្រោកឡើងដើម្បីអញ្ជើញទៅខាងការណែនាំរបស់គណៈកម្មការនិវត្តវាឡើងទាំងមូលដើម្បីទទួលទាននៅក្នុងពេលថ្ងៃរសៀលគឺសូមក្របញ្ជេបណ្ឌយើងពិសេសគឺសូមគណៈកម្មការផ្នែកកម្មទទួលញាតិញោមនៅក្នុងមហាសាលនេះគឺយើងអញ្ជើញភ្ញៀវព្រមទាំងបង្ហាញពីកន្លែងណាដែលទទួលទានឲ្យគាត់បានដឹងផងហើយយើងបង្ហាញផងយើងជូនទៅបណ្ណាជូនទៅផងតែគាត់ដឹងពីកន្លែងបើថាយើងកុំទាំងអស់តែតាទីកន្លែងនេះទីកន្លែងនោះការកាត់មិនដឹងទីកន្លែងណាដែលញាតិញោមจึងយើងខំយកចិត្តទុកដាក់បង្ហាញផងយើងជូនទៅដល់ទីទទួលទានហើយបន្តិចទៀតនេះប្រហែលជាមានវត្តជាច្រើនទៀតពិសេសគឺមានវត្តត្រៀមនឹងពីបានចូលហើយផងដែរអញ្ចឹងយើងខ្ញុំជាគណៈកម្មការប្រចាំនៅមហាសាលពិសេសគឺប្រចាំនៅមន្ទីរជួយជាកុសលគឺសូមគោរពស្វាគមន៍យ៉ាងកក់ក្ដៅអំពីចម្ងាយចំពោះប្រដំណើរគោរពអរតនីនិមន្តមករបស់ប្រជាអធិការប្រសពនិងគណៈកម្មការពុទ្ធបរិស័ទចំណោះជាងវត្តគោបាឡានិក្រូតភ្នំរៀលគិតនៅគុំដងហេចិត្តកោដែលព្រះអង្គនិងអលោកណាមបានចំណាយពេលវេលាដើម្បីតម្លៃគោរពអរតនីនិមន្តមកនិងជើញមកដូច្នេះសូមក្រុមនិមន្តព្រះអង្គទាំងលើអាសនៈខាងជើងដោយអញ្ជើញមកខាងមុខដើម្បីយើងតាំងចិត្តចូលចិត្តកុសលជាមួយគណៈកម្មការបាននេះយើងខ្ញុំដោយសេចក្តីរីករាយផងដែរគឺសូមអញ្ជើញយើងមកខាងមុខឲ្យបានបន្តិចដើម្បីពុទ្ធបរិស័ទវត្តខាងក្រោយទៀតគាត់មានទីកន្លែងអង្គុយក៏សូមគោរពអញ្ជើញដោយសេចក្តីរីករាយសាធុសាធុសាធុយើងខ្ញុំប្រកាសណាជាគណៈកម្មការប្រចាំនៅមន្ទីរចូលជាកុសលបានទទួលនូវទានទានមានត្រាជីវរទានធូបជាដើមរួមនឹងចតុបច្ច័យចំនួន5លានដងរបស់ប្រសពនិងពុទ្ធបរិស័ទចំណោះជាងវត្តគោបាឡានិក្រូតភ្នំព្រាសតកោដូច្នេះសូមឲ្យព្រះគុណបច្ចាធិការប្រទេសសច្ចាប្រសពនិងគណៈកម្មការពុទ្ធបរិស័ទនៃភូមិភ្នំព្រាទាំងអស់នឹងគោលបំណងបងបតាយ៉ាងណាយ៉ាងណាហើយបានសម្រាប់ដោយសេចក្តីប្រាថ្នានិងបានធ្វើព្រះប្រកាន់ពុទ្ធពរទាំង4ប្រការកំបីអខានឡើយសូមអនុមោទនាจึងសូមញាតិញោមភូមិភ្នំព្រាក្រោកឡើងបើសូមក្រោកឡើងតាមសេចក្តីណែនាំរបស់គណៈកម្មការនៃវត្តជាខ្ញុំដើម្បីទទួលទានពេលថ្ងៃរសៀលហើយក៏សូមត្រេកអរចំពោះសទ្ធាទឹកចិត្តដ៏ប្រពៃរបស់ព្រះគុណប្រជាអធិការអមនិងគណៈកម្មការពុទ្ធបរិស័ទចំណោះជាងវត្តបន្ទុំកងគាហៅវត្តរួមមិត្តស្រុកការចូលឡើយគឺដល់ស្រាយើងបានរៀបចំយ៉ាងច្រើនហើយនៅក្នុងការនេះដែរគឺយើងខ្ញុំប្រកាសណាជាគណៈកម្មការប្រចាំនៅមន្ទីរចូលជាកុសលគឺប្រចាំនៅមហាសាលគឺសូមលំអរកាយគ្រប់នមស្ការអំពីចម្ងាយចំពោះព្រះដំណើរគ្រប់អារាធនានិមន្តមកដល់កំពង់កំពង់របស់ប្រជាអធិការ អមដោយគណៈអារាមាភិបាលគណៈកម្មការវេននិងញាតិញោមពុទ្ធបរិស័ទជាបរិស័ទអបសតិកានិងញាតិញោមពុទ្ធបរិស័ទទាំងអស់ចំណុចជាងវត្តសាកោគិរីកកើយហៅវត្តភ្នរំស្ថិតនៅគុំឡុងសើងស្រុកកងរបស់ផងយើងជាងសូមអញ្ជើញសូមគោរពនិមន្តប្រោទេសចាប្រចាំមហាសាយើងជួយសម្រួលពុទ្ធបរិស័ទយ៉ាងច្រើនមែនទែនចំណុចជាងវត្តភ្នរំជាងសូមអញ្ជើញញាតិញោមមកខាងមុខបងគ្រប់អញ្ជើញមកខាងមុខញាតិញោមណាមកបន្តវាអង្គុយជាបន្តបើញាតិញោមដែលបានអញ្ជើញមកក៏យើងកុំខ្មាស់ញាតិញោមមកខាងមុខតែម្ដងទៅញាតិញោមកុំថាចាស់ក្មេងទេមកដល់បាត់នេះយើងស្បែកគ្នាទាំងអស់ហ្នឹងក៏គ្រប់អញ្ជើញមកខាងមុខទៅតាមដើម្បីងាយស្រួលប្រទេសចាក្នុងការរៀបចំនៅញាតិញោមអង្គុយនៅក្នុងមហាសាលបើញាតិញោមមកមុនយើងអង្គុយមុខញាតិញោមណាមកក្រោយយើងអង្គុយជាបន្តពីពេលតាមមកមិនយើងអង្គុយក្រោយងាមកក្រោយយើងរកកន្លែងអង្គុយអត់ហេតុបើអញ្ចឹងសូមអញ្ជើញញាតិញោមមកខាងជើងខ្លះបើមកខាងជើងខ្លះខាងដំបូងគិតពេញហើយយើងមកខាងជើងនៅទូលាយជាងពិសេសគឺគណៈកម្មការមានគ្រូទេសកាជាដើមមានជួយសម្រួលនេះខ្ញុំកុំអោយមានការលំបាកក្នុងការអង្គុយនៅក្នុងមហាសាលប្រធានញាតិញោមពុទ្ធបរិស័ទតរងហើយយើងយ៉ាងឃើញតាំងពីខែម្សិលរហូតមកដល់ពេលខែលសៀនេះបើសូមអញ្ជើញយើងចូលមកខាងក្រោយខាងជើងនោះបើអញ្ជើញចូលតែម្ដងដល់ប្រធាននៅទដែរមិនតាន់ពេញទេហើយអញ្ជើញអង្គុយអស់តែម្ដងហើយដើម្បីតាំងចិត្តសំព្រះយើងកុសលទាំងអស់គ្នាក៏សូមគោរពអញ្ជើញ បើនៅក្នុងការនេះឃើញថាញាតិញោមពុទ្ធបរិស័ទដែលបានមកអំពីភ្នរំប្រកាសជាយើងមកម៉ូតូហើយម៉ូតូអញ្ចឹងឃើញថាមានការកម្ដៅសោះហើយមានការហត់នឿយអញ្ចឹងនិយាយថាយើងអង្គុយបន្តិចទៅអង្គុយរកចាគណៈកម្មការរៀបចំមួយទៅប្រជាធិការប្រសង់និងគណៈកម្មការយេតាពុទ្ធបរិស័ទចំណោះជាងវត្តសាកោគ្រីកកយភ្នរំដែលបានទទួលនៅការអញ្ជើញអំពីវត្តពាលាកបាននិមន្តអញ្ជើញមកនៅក្នុងការនេះព្រមទាំងបានជួយជាកុសលចំនួនទឹកប្រាក់30លានដងគឺចំនួនទឹកប្រាក់30លានដងដូច្នេះដោយទេជានុភាពនៃបច្ចាអធិការនៃគណៈកម្មការដែលបានបំពេញបាននៅក្នុងការនេះសូមឲ្យព្រះអង្គនិងអស់លោកគណៈបានទទួលនូវពុទ្ធពរទាំង4ប្រការគឺអាចដែលយើងងាយស្រួលក្នុងការទទួលគឺសូមក្រុមអញ្ជើញមេត្តាគណៈកម្មការមានកម្លាំងប្រឡាក់យើងយកចិត្តទុកដាក់ឲ្យមែនទែនព្រោះថាបច្ចុប្បន្នគេថាភ្ញៀវយ៉ាងច្រើនហើយយើងថាយ៉ាងច្រើនហើយភ្នរខាងវត្តភ្នំព្រានបាត់បង់ជាតាយើងពិសេសគឺខាងគណៈកម្មការទទួលប្រទេសសន្តរកិច្ចខាងពុជនេះហើយយើងក៏មានការធ្វើប្រហែលកំពុងភ្ញៀវឡើយព្រោះថាធំបានផងយើងក៏បានទទួលគាត់សំបីជាមិនបានហុកបែកទេក៏បានតិចសិតមិនដល់ដែរថាបរិស័ទបើសិនជាមានការចោលយើងប្រកាសជាយើងអាចធ្វើបានមិនមែនបោះបង់ចំពោះភ្ញៀវដែលមកយ៉ាងច្រើនមកក៏ដូចនោះឡើយហើយនឹងក៏ជាទស្សនភាពមួយដ៏ស្រស់ស្អាតតាយើងណែនៅតាយើងក្នុងពុះក្នុងដែរហើយនៅក្នុងការនឹងផងដែរប្រចាំនៅមហាសាលគឺសិលលំអកាយក្រុមក្រាបបង្គំអំពីចម្ងាយចំពោះព្រះដំណើរព្រះបរតនីនិមន្តមកដល់កំពង់ពោរបស់ព្រះពហុសូត្រប្រទេសចាគ្រប់ព្រះអង្គរួមទាំងគណៈកម្មការពុទ្ធបរិស័ទចំណោះជាងវត្តព្រះអធិជាបង្រាយថ្មីស្ថិតនៅគុំហំតើសតកោដែលព្រះអង្គបានចំណាយពេលវេលាដើម្បីតម្លាយក្រុមរតនានិមន្តចូលមកដល់វត្តជាឡានៅក្នុងការនេះយើងខ្ញុំជាប្រសង់ជាគណៈកម្មការជាពុទ្ធបរិស័ទមកភូមិរាឡាគឺសូមក្រុមអរតនានិមន្តជើញព្រះអង្គចូលកថាសាលកូនសូមក្រុមអរតនានិមន្តជើញដោយសេចក្តីរីករាយបើសូមអញ្ជើញញាតិញោមចំណងចង្វាត់បង្រាយថ្មីបើអញ្ជើញចូលមកខាងក្នុងហើយយើងអង្គុយដើម្បីយើងលើកប្រហោដោយការដែលដើម្បីតាំងចិត្តសេចក្ដីបដិធានបំពេញកុសលជាមួយយើងខ្ញុំនៅក្នុងពិធីបានសពុជនៅក្នុងការនេះសាធុសាធុព្រះគុណប្រជាធិការប្រ